្នាំនឹងក្តៅជាងឆ្នាំមុនឆ្នាំមុនយើងវាក្តៅដល់ប៉ុណ្ណឹងវាក្តៅល្មមអាចយើងអាចនៅលក់ដាច់ធម្មតាប៉ុន្តែឆ្នាំនេះវាក្តៅខ្លាំងក្តៅខ្លាំងហើយយើងលក់អត់សូវបានហ្មងជម្រាបសួរលោកវាសនាសង្កេតឃើញថាមួយរយៈនេះមេក្តៅខ្លាំងហើយលោកលក់ជាជាងជាអីនៅមុខភ្លើងមិនដែលក្តៅខ្លាំងទេលោកហៅវងក្តៅក្តៅហើយឥឡូវវាលក់អត់សូវបានមេវាក្តៅពេកអញ្ចឹងបងពេកអញ្ចឹងលក់អត់សូវដាច់បាទជាយើងលក់ដាច់ជាងខែក្តៅព្រោះឯខែជាគេភាគច្រើនគេចូលចិត្តហូបច្រើនជាងទៅពេលខែក្តៅវាខ្លាំងគេអត់សូវហូបហើយមួយវិញទៀតយ៉ាងម៉េចដែរមេក្តៅអញ្ចឹងឃើញនៅតែតោះលួដោយសារអីដែរហើយនៅជៀនមុខភ្លើងចឹងទៀតព្រោះបើមុខបរយើងមានតែប៉ុណ្្នឹងបើយើងមិនរោវាអត់ចឹងបងហើយលោកចាប់ដើមលក់ពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានដែរខ្ញុំលក់ចាប់ពីម៉ោង4ចិត្តភ្លឺរហូតដល់ម៉ោង5ល្ងាចម៉ោង4ចិត្តភ្លឺរហូតដល់ម៉ោង5ល្ងាចអញ្ចឹងយើងចាប់ដើមធ្វើពីម៉ោងប៉ុន្មានតោម៉ោង4ម៉ោង4យើងមកដល់កន្លែងលក់ម៉ោង5ម៉ោង6យើងចាប់ដើមដាក់ជៀនមកសម្រាប់យើងរៀបចំអីវ៉ាន់ហើយមុនមកលក់អីយើងឡើងរៀបចំតាំងពីម៉ោងប៉ុន្មានបើយើងងើបលក់ម៉ោង4រៀបចំម៉ោង4ហ្នឹងហ្មងបងយើងរៀបចំពីម៉ោង4ហ្នឹងចេញមកហ្មងហើយលោកលក់ជាជាងនេះចាក់ពេលប៉ុន្មានឆ្នាំហ៎2ឆ្នាំហ៎បងលក់2ឆ្នាំហើយដល់បងអាចប្រៀបធៀបបានទេតិកំដៅពីឆ្នាំមុនហើយឆ្នាំនេះមិនបែរដែរមានការកើនឡើងឬក៏យ៉ាងណាដែរឆ្នាំហ្នឹងក្តៅជាងឆ្នាំមុនឆ្នាំមុនយើងវាក្តៅដល់ប៉ុណ្្នឹងវាក្តៅល្មមអាចយើងអាចនៅលក់ដាច់ធម្មតាប៉ុន្តែឆ្នាំនេះវាក្តៅខ្លាំងក្តៅខ្លាំងហើយយើងលក់អត់សូវបានហ្មងតម្លៃមិនដែរលោកជេជាជាងអីមួយម៉ាននេះកំឡងអីលក់មិនដែរលក់ដូចគ្នាបងអើយ5ចំណិត1000ជេមួយម៉ានដែរបងជេ5ចំណិត1000ដែរព្រោះខ្ញុំលក់ជេពុះលោកលក់ម្ដុំណាខ្លះដែរជីលក់ច្រើនឬក៏លក់តែម្ដុំផ្សារនេះទេតាម្ដុំតួតពងហ្នឹងម្ដុំផ្សារខ្ញុំជីលក់តាម្ដុំហ្នឹងមួយថ្ងៃអស់ចេកប្រហែលជាប្រមាណស្និតដែរលើលក់អស់តែ2 10អីជួនកាលមិន10ស្និតវាអត់ទៀងអញ្ចឹងបងចំពោះដំឡូងវិញមួយថ្ងៃអស់ប្រហែលប៉ុន្មានគីឡូដែរបងលើលក់តែ10 10គីឡូទេលក់វាជួនកាលអស់ជួនកាលនៅសល់បន្តិចបន្តួចទេហើយមួយវិញទៀតចំពោះចំណូលវិញមួយថ្ងៃបានប្រហែលជាប្រមាណដែរគិតទាំងថ្លៃដើមនិងថ្លៃចំណេញអីបើលក់ទាំងដើមនឹងចុងឥឡូវមួយថ្ងៃបានដល់5 10ម៉ឺនវាយើងផាត់អីហើយបានសល់2ម៉ឺនអី3ម៉ឺននេះយើងផាត់ហើយទាំងអស់ហ្មងយើងស្លប់ជៀនអញ្ចឹងយើងស្លប់លក់អញ្ចឹងវាមានផលបាក់តិចតួចព្រោះវាក្តៅវាអីអញ្ចឹងតែអាចប្រមាណដែរបើយើងគិតទៀតទៅធ្វើការក៏វាបាក់ព្រួយធ្វើការនាំដល់អាទិត្យបានបើកលុយអញ្ចឹងយើងបាក់តែនេះវាចំណេញតិចតែយើងបានចំណូលរាល់ថ្ងៃហើយមេក្តៅអញ្ចឹងមានចង់ដូរអាជីពអីផ្សេងមួយរយៈសិនទេហើយមកមួយរយៈក្រោយមើលមេកញ្ចក់អីចង់មកលក់វិញឬក៏ចង់នៅបន្តលក់រហូតមិនដំបូងគិតថាចង់ដូរដែរប៉ុន្តែយើងវាទៅលុយកែលម្អទិញអីវ៉ាន់នេះអញ្ចឹងទៅពេលអញ្ចឹងទៅយើងនៅលក់អាហ្នឹងវិញទៅយើងខ្ជិលដូរចុះដូរឡើង